សូមស្វាគមន៍មកកាន់ក្រុមហ៊ុន កេប៉ា។ កេប៉ាគឺជាក្រុមហ៊ុនដែលបានទទួលស្គាល់ជាសមាជិករបស់វិទ្យាស្ថានគណនេយ្យករជំនាញនិងសវនករកម្ពុជាដែលហៅកាត់ថា វកសក និងទទួលបានអាជ្ញាប័ណ្ណប្រកបវិជ្ជាជីវៈគណនេយ្យពីនាយករគណនេយ្យនិងសវនកម្មដែលហៅកាត់ថា នកស រួមជាមួយនឹងអាជ្ញាប័ណ្ណភ្នាក់ងារសេវាកម្មពន្ធដារពីអគ្គនាយកដ្ឋានពន្ធដារដែលហៅកាត់ថា អពដ។ ប្រភពធនធានរបស់កេប៉ាគឺត្រូវបានប្រមូលផ្ដុំពីក្រុមអ្នកជំនាញដែលមានបទពិសោធន៍នៅក្នុងវិស័យគណនេយ្យសវនកម្មនិងពន្ធដារក្នុងប្រទេសកម្ពុជា ដើម្បីអនុវត្តទៅតាមគោលការណ៍រួមក្នុងវត្ថុបំណងឆ្លើយតបទៅនឹងចក្ខុវិស័យរយៈពេលវែងនិងដំណើរបេសកកម្មលើការបំពេញបង្គ្រប់បន្ថែមនូវគុណតម្លៃនៃសុខភាពហិរញ្ញវត្ថុរបស់អតិថិជនតាមរយៈចំណេះដឹងជំនាញបទពិសោធន៍និងការប្តេជ្ញាខិតខំប្រឹងប្រែងខ្ពស់របស់យើង។ អ្វីដែលធ្វើឲ្យក្រុមហ៊ុនកេប៉ាទទួលបានអាជ្ញាប័ណ្ណនិងមានការគាំទ្រពីអតិថិជនពីដៃគូអាជីវកម្មនោះគឺដោយសារតែក្រុមហ៊ុនមានផែនការអាជីវកម្មរយៈពេលវែង5ឆ្នាំក៏នយោបាយផ្ទៃក្នុងទទួលបានទឹកតការពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏នយោបាយគណនេយ្យនិងហិរញ្ញវត្ថុមានវិធាននិងនីតិវិធីការងារបច្ចេកទេសច្បាស់លាស់ក្នុងការផ្គត់ផ្គង់សេវាជូនអតិថិជន ជាពិសេសនោះគឺរាល់ការអនុវត្តសកម្មភាពការងារត្រូវតែប្រកាន់ខ្ជាប់នូវគោលការណ៍អភិក្រមទាំង5ទន់ភ្លន់ម៉ឺងម៉ាត់ម៉ត់ចត់ច្បាស់លាស់និងត្រឹមត្រូវដែលជាហេតុធ្វើឲ្យក្រុមហ៊ុនអាចរកដំណោះស្រាយដោយមានតម្លាភាពជូនអតិថិជនប្រកបដោយការជឿទុកចិត្ត។